Multiplying fractions by decimals. Multiplying fractions by decimals. គឺការគុណលេខប្រភេទបាទការគុណលេខប្រភេទជាមួយនឹងចំនួនគ្នាបាទគឺចំនួនទស្សភាពបាទតើយើងគុណយ៉ាងម៉េចរវាងប្រភេទនិងចំនួនទស្សភាពបាទអញ្ចឹងយើងមានពីរក្បាច់ដើម្បីធ្វើបាទបាទយើងមក តែពេលយើងបូនចែកនឹងបីមកគឺពេលដែលយើងចែកទៅយើងច្បាស់ចែកទៅបានប៉ុណ្ណេះហើយបាទវាអត់ដាច់ទេតែយើងយក 2 ចឹងយើងថា 6.3 បាទអញ្ចឹងយើងថាដូចនេះ 0 ចឹងសម្រាប់របៀបទី2គឺយើងដាក់សញ្ញាស្មើមកបើ4 លើ 3 នេះគឺយើងរក្សាបន្ទុកដដែលឬហើយយើងគុណជាមួយនឹងយើងវងកញ្ចក់សិនមកយើងថា 4 ចឹងនេះយើងកែប្រែចំនួនទស្សភាពនេះឲ្យទៅជាប្រភាកអញ្ចឹងយើងចាំបាននេះគេធ្វើមិនដែរបាទដោយសារតែនៅក្រោយនេះមានតែមួយខ្ទង់ចឹងគេគុណនឹង 10 លើ 10 បាទអញ្ចឹងពេលយើងគុណមកគឺយើងទទួលបានបែបនេះបាទ 4 លើ 3 គុណឲ្យបាទនឹងគុណចូលទៅបាន 88 ហើយយើងគុណនេះជួមកខាងនេះហើយនេះជួមកខាងនេះអញ្ចឹងយើងទទួលបានបាទនេះគឺ188យើងគុណចូលទៅយើងទទួលបាន138ហើយនេះបាន30រួចហើយយើងយក 180នឹង 130 នោះយើងសម្រួលវិញគឺយើងសម្រួលនឹង 2 ហើយនេះក៏សម្រួលនឹង 2 ដែរអញ្ចឹងទទួលបានមកគឺ 94 ហើយលើ 15 ហើយហើយយើងយកនឹងទៀតមកយើងយក 96.26 ហើយវាមានតទៀតបន្តែយើងយកប៉ុណ្ណឹងរួចហើយយើងប្រកួតអានេះឡើងមកណេះមកអញ្ចឹងយើងអាចថា 6.33 អញ្ចឹងចម្លើយគឺដូចតែគ្នាហ្នឹង 4 ឲ្យ 4.7 ស្មើឲ្យ 6.3 បាទអញ្ចឹងនេះគឺជាចម្លើយសម្រាប់លំហាត់ហ្នឹងចង់ចាំថាយើងអាចធ្វើបានពីរវិធីសាស្ត្របាទ